ប្រែប្រួលហើយករណីប្លន់អ្នកលក់លេរដំបងថាអស់9លានដុល្លារដល់ពេលបាត់ភ័យចៃមីថាបាត់បង់តែបងប្អូនជាទីគោរពរាប់អានអ្នកលក់លេរតែងតែបងឧត្ដមមាសពេជ្ររបស់ខ្លួនលើបណ្ដាញទំនាក់ទំនងសង្គមជាពិសេសពេជ្រទាំងផ្ទាំងទាំងផ្ទាំងដែលបងឧត្ដមអ្នកប្រាស្រ័យប្រណ្ដាញទំនាក់ទំនងសង្គមឃើញហើយលេបទឹកមាត់នៅពេលដែលបងឧត្ដមញឹកញ័រពេកធ្វើឲ្យចោរដែលបានឃើញការឡាយ លើបទឹកមាត់អត់ទ្រាំមិនបានក៏បងកាត់ជាសកម្មភាពប្លន់ចំពោះអុកញ៉ាអ៊ីនសម័យនៅពេលថ្មីថ្មីនេះបន្តពីប្លន់បានហើយពួកគេបានកិច្ចខ្លួនបានអស់ជាមួយនឹងរថយន្តមួយគ្រឿងម៉ាក GF300 គ្មានស្លាកលេខពណ៌សដែលបានបោកជោគមកធ្វើសកម្មភាពយ៉ាងណាក៏ដោយចំពោះអ៊ីនសម័យវិញដំបូងឡើយគឺបានអាងថាបាននិយាយពីទឹកប្រាក់រហូតដល់9លានដុល្លារ លំពូការបាត់បងនេះបន្តែនៅពេលដែររោគឃើញចុះឡើងចុះឡើងមិនដល់ថ្នាក់នឹងទេគឺបងកកឲ្យមានការព្យាបាលមែនទែនអញ្ចឹងការវិភាគរបស់លោកផៃវណ្ណហៈ3ដូចជាមិនខុសទាល់តែសោះករណីក្រុមចោរប្រដាប់អាវុធចំនួន4នាក់បន្លំខ្លួនធ្វើជាសមាជិកចូលផ្ទះអុកញ៉ាអ៊ីនសម័យនៅពេលនោះมันមានការបាត់បងលួយនឹងគ្រឿងអលង្ការសារពជាទឹកប្រាក់រហូតដល់ជិត10លាននោះទេ man doich ka banchak dombong lai ban to pibat phai no karanei ni karanei chao phlan man kaat mien lang ne vilia mong 10 ning 50 nitiprerk tngai ti 19 khae thnu chnam 2021 ni doy krom chao pradap doy avot no ban man lom khluon thveu che samattakay hai ban phut phoh ko hot tha che ka chao anuvat sal daika khlaing khlai chol te knong ptea vila lek v01 satat ne knong phom kok chomba សង្កាត់ចំចៅទី1ខណ្ឌពោធិសែនជ័យនៃរាជធានីភ្នំពេញសមាជិកបានបញ្ជាក់ថានៅមុនពេលកើតហេតុជនរងគ្រោះក្នុងក្រុមគ្រួសារមានមនុស្សចំនួន10នាក់នៅក្នុងនោះមានប្រុស4នាក់ស្រី3នាក់ដែលបំរុងនឹងរៀបចំខ្លួនទៅផ្ទះនៅខេត្តកំពង់ស្ពឺសមាជិកបានបន្តថាពេលកំពុងតែរៀបចំចេញពីផ្ទះក៏ស្រាប់តែមានជនសងសាយមួយក្រុមមានគ្នា4នាក់អង្គុយនៅក្នុងរົດยนต์ម្នាក់ នៅខាងក្រៅរថយន្តផ្សេងទៀតไฮแลนด์ដែលប្រើប្រាស់ជាមសយបាយគឺ MACHI H300 បានបើកបយកមកធ្វើសកម្មភាពនៅក្នុងនោះមាន4អ្នកមានម្នាក់នឹងពាក់សាក់4ហើយចុះមកគាត់ខ្លួនជន់រងគ្រោះមិនអោយចេញដំណើរហើយបានប្រាប់ជន់រងគ្រោះថាពួកគេមកពីក្រសួងអនុវត្តសាសនាសាសម្ដតិកបានបន្តថែមថាជនសងសាយប្រដាប់ដោយអាវុធវែងខ្លី ដែលអាវុធវែងមួយដើមប្រភេទ MC នឹងคลៃចំនួន3ដើមបានបញ្ជូននិងបញ្ចូលក្របនៅចំពោះមុខជនក្នុងគ្រួសារឲ្យដាក់ខ្នោះដៃជនក្នុងគ្រួសារចំនួន4អ្នកសັດតែប្រប្រនិងឆក់យកជនក្នុងគ្រួសារឈ្មោះអ៊ិនសមីនាំឲ្យឡើងទៅជាន់ទី1នៅក្នុងបន្ទប់ដាក់គ្រឿងអាឡង្ការឲ្យឲ្យបើកទូដៃយកគ្រឿងអាឡង្ការទាំងអស់ដាក់ចូលនៅក្នុង ដាក់កាដូពណ៌ខ្មៅដែលជន់សង្ស័យយកមកជាមួយសមាជិកបានបញ្ជាក់ទៀតថាសរុបជាទ្រព្យសម្បត្តិដែលជន់សង្ស័យយកទៅនឹងមានប្រហែលជា9លានដុល្លារនិង9លានដុល្លារក្រោយពីការធ្វើសកម្មភាពរួយជន់សង្ស័យទាំងអស់បានស្រែកហៅនាមសម្ងាត់របស់ពួកគេដោយបញ្ជាក់ថាខ្លួននឹង A1 A2 នឹង Momo នឹងបានយកក្បាលកាមេរ៉ាចេញពីមុខនឹងនាំគ្នាឡើងទៅលើរថយន្តដែលមានបាក់ពួករងចាំនៅក្នុងរថយន្តពីរអ្នកផ្សេងទៀតហើយបើករថយន្តគេចខ្លួនបាត់តែម្ដងករណីនេះក្រុមចោរផ្លន់បានបំសល់ទុកនៅវត្ថុតាងមានខ្នោះដៃចំនួន4និងដីកាចំនួន1សន្លឹកប៉ុណ្ណោះក្រោយពីកើតហេតុកងកម្លាំងសមត្ថកិច្ចចម្រុះមានកម្លាំងនគរបាល កម្លាំងខណ្ឌពូស័នជ័យសហការជាមួយនឹងកម្លាំងនគរបាលរាជធានីភ្នំពេញនិងកម្លាំងនគរបាលជំនាញពពព័ន្ធក្រសួងមហាផ្ទៃក្រុមការដឹកនាំបញ្ជាផ្ទាល់ពីលោកឧត្តមសេនីយ៍សនីសន្តិបណ្ឌិតនិតសឿនអគ្គស្នងការនគរបាលជាតិនិងលោកឧត្តមសេនីយ៍ឯកសោថេតអគ្គស្នងការនគរបាលរាជធានីភ្នំពេញ ដោយមានការសហការពីកម្លាំងកងរាជអាវុធហត្ថនិរិយចិត្តនីប្រុសពេញក៏ប៉ុន្តែបើបោរប្រតិបត្តិការស្រាវជ្រាវយ៉ាងក្តៅគគុកដើម្បីធ្វើការចាប់ជនសង្ស័យទោះបីជាយ៉ាងណាបើយងទៅតាមលោកវរៈសនីឯកសានសុកសៃហាណែនាំពីនិស្នងការដ្ឋាននគរបាលរាជចិត្តនីប្រុសពេញលោកបានបញ្ជាក់ឡើងវិញចំពោះករណីនេះថាពុំទាន់មានការបាត់បង់លុយឬយកលុយក្នុងគ្រឿងអាលង្ការសរុបជិត10លានដុល្លារនោះទេ លោកបានថានៅពេលនេះសមត្ថកិច្ចចម្រោះកំពុងតែធ្វើការសាក់សួរនឹងស្រាវជ្រាវឲ្យបានច្បាស់លាស់លើករណីនេះតែជំហានដំបូងតាមចម្លើយជំនួយគ្រូបានបញ្ជាក់យ៉ាងច្បាស់ថាគឺมันមានការបាត់បង់ថាវិការឡាយគឺបាត់បង់តែខ្សែកចំនួន3ខ្សែតែប៉ុណ្ណោះហើយជាមួយនឹងគ្នានេះផងដែរបើយើងទៅតាមការបញ្ជាក់លោកភ័យវណ្ណៈបានបញ្ជាក់ថានៅក្នុងការឡាយនៅក្នុងថ្ងៃទី 19ខែធ្នូនៅពេលកន្លងតើដោយចំណោព័ត៌មាននេះមានប៉ុណ្ណាដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe នឹង like